Mais c'était le film où il dit qu'il y a Ça peut être un peu plus tard Il y a un peu plus tard Il y a un peu plus tard ខ្ញុំទីរ៉ាត់មីខ្ញុំសប្បាយចិត្តខ្លាំងមែនតើបានជួបជាមួយនឹងពុកម៉ែបងប្អូនអរគុណមីនៃតាបានជួយខ្លាំងមែនតើអរគុណដែលបានចូលរួមអស់គ្នាហើយសូមស្វាគមន៍អរគុណដល់ខាងខាយទីបានចូលរួមតាអរគុណមានងិចលះបងពេលវេលាមកជួបអ្នកភូមិអរគុណខ្លាំងតែអរគុណខ្លាំងតែខែក៏អរគុណពួកបងប្អូនជាតែអរគុណខ្លាំងតែខែអរគុណសូមផ្ញើជូនជាដល់អរគុណចិត្តផ្ដាល់ខ្ញុំបងអូនយាយតាអង្គាដូចជាពួកណាខ្ញុំសូមជាវត្តមានជួយអូខេយើងទាំងនេះក៏មានបាទខ្ញុំសូមជូនអរគុណហើយជាអត់ទៅលឺខាងងារបតាដូចតែយើងអត់មាន speaker ទេអត់ទៅអូ